បាទសូមស្វាគមន៍ប្រជាពលរដ្ឋបងប្អូនប្រិយមិត្តអរគ្នាមកកាន់ Channel មេឌីមញូរបស់ខ្ញុំមកថ្ងៃនេះក៏សូមធ្វើការលើកយកនូវព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដើម្បីយកមកអានចែកជូនពលរដ្ឋបងប្អូនប្រិយមិត្តអរគ្នាបានស្ដាប់និងទស្សនាផងដែរនោះបាទគឺព័ត៌មាននេះមានចំណងជើងថាទោះអត់កែងខ្ពស់សក់រញ៉េរញ៉ៃក៏លីសាមានភាពជឿជាក់បាទពលរដ្ឋបងប្អូនប្រិយមិត្តអរគ្នាសូមជួយ share មួយ subscribe ពីឆានែលរបស់ដងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តបន្តទៅប្រចាំថ្ងៃសូមរីករាយស្នាប់ដោយតទៅនេះបាទទោះបីជាកំពុងមានភាពចម្រុងចម្រាស់ដល់តារាចម្រៀងស្រី Lisa សមាជិកក្រុម Blackpink បានជួបពីបញ្ហារើសអើងក៏ដោយតែនៅក្នុងពេលកំពុងជួបជុះភ្លៀងនេះរូបនាងក៏បានចេញមកបង្ហោះរូបថតថ្មីថ្មីជាច្រើនក្នុងដំណើរកំសាន្តយ៉ាងសប្បាយរីករាយដែលធ្វើឲ្យអ្នកគាំទ្រមានអារម្មណ៍ធូរស្បើយបន្តិចនៅក្នុងរូបថតស៊េរីទាំងនេះថ្មីត្បិតតែនាងមិនមានការផាត់មុខខ្លាំងអ្វីទេដោយសូមបីតែសក់របស់នាងត្រូវខ្ចោតបក់ឡើងរញ៉េរញ៉ៃតែលីសានៅតែរក្សាបាននូវភាពស្រស់ស្អាតស្រស់ថ្លាគួរជាទីចាប់អារម្មណ៍ជាពិសេសគណៈដែលរូបថតមួយចំនួនមានពន្លឺចាំងត្រឡប់មកវិញធ្វើឲ្យមើលមុខមិនសូវច្បាស់ក៏ដោយតែនាងក៏បានបង្ហាញពីរូបរាងដងខ្លួនដ៏ល្អថែមទៀតផងម្យ៉ាងវិញទៀតនៅក្នុងការបង្ហោះរូបថតទាំងនោះហើយក៏បានក្លាយជាប្រធានបទនៃការពិភាក្សារបស់អ្នកលេងបណ្ដាសង្គមយ៉ាងឆាប់រហ័សនិងទទួលបានការពេញចិត្តពីអ្នកគាំទ្រជាច្រើនដែលជួយឲ្យនាងរកបានការចុចរូបបេះដូងចំនួន4.3 លានបន្ទាប់ពីបង្ហោះបានតែប៉ុន្មានម៉ោងប៉ុណ្ណោះបាទពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាបាទគឺតាក់ទងជាមួយបាទលីសាមិនខ្វល់អ្វីទាំងអស់ចំពោះបានបញ្ហាដែលកើតមានចំពោះរូបនាងនោះបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណបាទចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មានឆានែលរបស់ខ្ញុំបាទរកកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យបាទលើលោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងសងនោះបាទក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទក៏សូមអរគុណសូមជម្រាបលាបាទ